ផ្ញើទៅស្ដេចសហមុនីដែលជាស្ដេចកូនខ្មែរកាត់យួនហើយនឹងប្រជាជនខ្មែរមិនថាអ្នកតូចមិនថាអ្នកធំទេអញ្ចឹងខ្ញុំសូមនិទានរឿងមួយរឿងនេះជារឿងសំខាន់បាទរឿងឆ្មាត្រីនិងខ្មែរបច្ចុប្បន្នឬក៏រឿងភេសัตว์ភេនិងខ្មែរបច្ចុប្បន្នបាទអញ្ចឹងខ្ញុំសូមបកស្រាយជូនដូចតទៅដោយសាររឿងនឹងវាអញ្ចេះចាប់ដើមគឺយើងឃើញឆ្មាត្រីនឹងយើងដឹងហើយរូបរាងវាដូចឆ្មាបាទអាសត្វនឹងភាកច្រើនវានៅខាងនោះផលសៅផលអញ្ចឹងណាអញ្ចឹងសត្វនឹងវាចូលចិត្តស៊ីត្រីបាទគឺយើងឃើញមានឆ្មាត្រីមាន2ក្រុមបាទឆ្មាត្រី2ក្រុមនឹងអាមួយក្រុមនឹងវាចូលចិត្តស៊ីត្រីនៅទឹករាក់វាទៅរត់ត្រីនៅទឹករាក់វាយកមកឡើងគោកបាទវាទៅរត់ត្រីដល់ពេលរត់ត្រីយកមកឡើងគោកបាទដល់ពេលអាចឆ្មាត្រីមួយក្រុមទៀតវាចូលចិត្តទៅរត់ត្រីនៅទឹកជ្រៅហើយវាយកត្រីនៅទឹកជ្រៅនឹងក៏មកឡើងគោកដែរបាទដល់ពេលអាឆ្មាត្រីមួយចំនួនវារត់ទឹករាក់នឹងឡើងគោកហើយឆ្មាដែលរត់ទឹកជ្រៅឡើងគោកវាដាក់ចូលគ្នារួចហើយវាក៏ចែកគ្នាដល់ពេលវាចែកឆ្លោះប្រកែកគ្នាអាឆ្មាត្រីដែលរត់ទឹកជ្រៅថារបស់អញខំរត់ទឹកជ្រៅច្រើនជាងអញ្ចឹងវាអត់សមអញត្រូវបានច្រើនជាងអញ្ចឹងហើយអាឆ្មាត្រីនៅទឹករាក់នឹងថាវាក៏គ្រោះបានច្រើនអញ្ចឹងវាឆ្លោះគ្នាបាទគឺវាឆ្លោះប្រកែកគ្នាទេវាប្រកែកវាជាពូជសត្វឆ្មាត្រីដូចគ្នាអញ្ចឹងវាឆ្លោះប្រកែកគ្នាថាខណ្ឌប្រចាក់គ្នាដល់ពេលចៃដនអីគឺមានក្រុមកញ្ចក់មួយក្រុមមកហើយក៏ជួយកាត់សក្តីទៅឆ្មាត្រីថាឥឡូវបើអ្នកទាំងអស់គ្នានឹងឆ្មាត្រីទាំងសងខាងទាំងដែលរត់ទឹកជ្រៅនិងទឹករាក់ហ្នឹងបើឆ្លោះគ្នាទុកខ្ញុំកាត់សក្តីជូនបាទទៅដល់ជូនដល់អ្នកទាំងពីរអញ្ចឹងណាអ្នកទាំងពីរក្រុមអញ្ចឹងទៅបាទដល់ពេលទៅពួកកញ្ចក់ថាអញ្ចឹងយើងអ្នកកាត់សក្តីយើងឲ្យក្បាលទៅអ្នករស់ដែលទឹកជ្រៅបាទឆ្មាត្រីទឹកជ្រៅបានក្បាលបាទចំពោះឆ្មាត្រីដែលនៅទឹករាក់មេត្តាយកកតុយបាទអញ្ចឹងអាកដាលទាំងប្រមាណពួកកញ្ចក់ក៏ប្រមូលអាកសាច់កដាលហ្នឹងយកទៅតែបាត់ទៅបាទដល់ពេលយកទៅបាត់ទៅពួកក្រុមឆ្មាត្រីនឹងអាទឹកជ្រៅបើវាបានក្បាលដល់ពេលអាទឹករាក់វាបានកតុយដល់ពេលចុងក្រោយវានឹកថាចុងក្រោយយ៉ាងម៉េចចុងក្រោយគឺអស់អាលីងអស់អាសាច់នឹងលីងអស់សាច់ស៊ីលីអញ្ចឹងយើងក៏លេចមើលមកពីសង្គមខ្មែរយើងផងពីសម័យអង្គរយើងឃើញទឹកដីយើងធំហ៎ព្រោះអ្នកដឹកនាំខ្មែរយើងភាគច្រើនយើងឃើញថាសម័យពីមុនសម័យបុរាណបាទយើងឃើញអ្នកដឹកនាំខ្មែរយើងចូលចិត្តណាស់តពឹងសៀមតែពឹងយួនឆ្លោះចោះឆ្លោះឡើងយើងឃើញហ៎យើងបាត់ទឹកដីមួយចំនួនទឹកប៉ែកសៀបបាត់ងមួយផ្នែកទៅបាត់ប្រមាណខេត្តអីយើងឃើញហ៎ឥឡូវហ្នឹងយើងឃើញមកសម័យសម្ដេចតាសម័យស្ដេចអង្គមុនយើងឃើញបាត់កម្ពុជាក្រោមយើងទៅហ៎ឥឡូវយើងក៏លេចមកឃើញសម័យដែលចូលហ៊ុនសែនតើយើងបាត់ស្អីខ្លះដែលយើងខ្មែរឆ្លោះគ្នានេះយើងខ្មែរឆ្លោះគ្នាទាំងអស់គ្នាតើយើងបានអីខ្លះសពថ្ងៃយើងបាត់ព្រៃយើងបាត់ត្រីទលេសាបយើងបាត់កោះត្រល់ហើយយើងបាត់តារ៉ែទៅលើជនជាតិចិនដោយសារស្អីដោយសារតែខ្មែរយើងនឹងឆ្លោះគ្នាប្រខំប្រចាំគ្នាដូចឆ្កែដូចឆ្មាអញ្ចឹងអញ្ចឹងបច្ចុប្បន្ននេះខ្មែរយើងកំពុងតែជួបដូចរឿងឆ្មាត្រីនេះមិនខានបាទឆ្មាត្រីគេហៅថាសត្វភេនេះវានឹងខុសគ្នាប្រមាណនេះអញ្ចឹងយើងខ្មែរទាំងអស់គ្នាតើខ្មែរសម័យពីដើមសម័យអង្គរហើយនឹងខ្មែរបច្ចុប្បន្នហើយនឹងខ្មែរទៅអនាគតអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរតើខ្មែរគិតថាទឹកដីកម្ពុជាក្រោមអ្នកទាំងអស់គ្នាសង្ឃឹមថាបានមកវិញអត់ក៏ត្រល់សង្ឃឹមថាបានមកវិញអត់បើម្នាក់ទាំងអស់គ្នាអត់ឆ្ខ្វល់ពីរឿងប្រទេសជាតិម្នាក់ឆ្លោះតើយើងគិតថាថ្ងៃអនាគតហ្នឹងខ្មែរយើងការពារភ្នំពេញជាប់អត់ការពារអង្គរវត្តជាប់អត់បើយើងសពថ្ងៃឆ្លោះគ្នាអាគណៈបពប្រឆាំងផ្សេងទៅអាគណៈបពប្រជាជនផ្សេងទៅ
វានិយាយខ្មែរស្ដាប់គ្នាមិនបានដល់ពេលត្រង់ហ្នឹងយើងខ្មែរទាំងអស់គ្នាយើងគិតយ៉ាងម៉េចដែរអញ្ចឹងសាច់រឿងឆ្មាត្រីនេះវាមិនខុសគ្នានឹងប្រមាណនឹងរឿងខ្មែរបច្ចុប្បន្ននេះខ្ញុំចង់និយាយបាទខ្ញុំថ្ងៃនេះដោយសារខ្ញុំស្រាវជ្រាវរឿងសាច់រឿងមកបកស្រាយជូនខ្មែរទាំងអស់គ្នាបានដឹងតើយើងគិតយ៉ាងម៉េចដែលយើងជាប្រជាជនខ្មែរតើល្មមយើងខ្មែរហ្នឹងបដូរចិត្តបដូរគំនិតឈប់ឈ្លោះគ្នាបានអត់ឈប់បាទឈ្នានេះក៏ឈប់បាទប្រកាន់អានេះតួអង្គនេះអានេះតួអង្គនោះបានអត់ព្រោះពួកគាត់ដូចនាយករដ្ឋមន្ត្រីហ៊ុនសែននិងសម្ដេចជាស៊ីមឬក៏ស្អីគឺទៅបាត់ឬក៏លោកហេងសំរិនចាស់ចាស់អស់ហើយលោកសំមិនស៊ីក៏ចាស់ចាស់ហើយយើងឃើញគណៈបកប្រឆាំងសប្ដងយើងអត់មានដោះស្រាយពីរឿងប្រជាជនខ្មែរអត់ខ្វល់ពីរឿងកោះត្រល់អត់ខ្វល់រឿងអីទេហើយយើងឃើញពួកយួនគឺវាឆ្លាតណាស់យួនវាឆ្លាតថងណាគឺវាប្រព័ន្ធវាចង់បានទឹកដីខ្មែរគឺវាមានបណ្ដាញវាបណ្ដាញនៅគ្រប់កន្លែងបាទគឺសប្ដងយើងឃើញហើយនៅសហប្រជាជាតិក៏ពួកវាប្រកាសនៅស្រុកខ្មែរសិតតពួកតាហានវាប្រកាសតើយើងទៅពឹងស្អីគេសប្ដងយើងពឹងខ្មោចយើងក៏ពឹងចាំអាចផ្កាយធ្លាក់ពីលើមេឃហើយឬយើងក៏ពឹងស្ដេចសហមនីឬក៏យើងសំពឹងទៅលើលោកសង្ឃទេពវងដែលជាលោកសង្ឃយួនឬក៏យើងពឹងលោកហ៊ុនសែនបន្តទៀតអញ្ចឹងខ្មែរយើងគួរតែយល់ណាអញ្ចឹងអ្នកទាំងអស់គ្នាដែលជាក្មេងចំនួនក្រោយតំពាំងស្នងរស្មីនេះតើយើងយកគំរូចាស់ឬក៏យើងរៀនរੂអត្ថបទថ្មីយកអ្វីដែលថ្មីមកដោះស្រាយរឿងខ្មែរសម្ងៃអញ្ចឹងហើយយើងឃើញគណៈបកប្រឆាំងសម្ងៃយើងឃើញអាកាចាស់ជេមសុកបាទអាកាចាស់ជេមសុកខ្ញុំហៅវាមីជេមសុកចោះមីកាចាស់នឹងប្រកែណាបាញ់លោកសំស៊ីមួយថ្ងៃវាអត់ធ្វើអីទេមីកាចាស់នឹងហើយនឹងអាកាចាស់មួយទៀតអាខាន់សវណ្ណបាទអានឹងក៏មុខវាដូចចៅបិសាចឹងអាមួយនឹងគឺចាំខំលោកសំស៊ីដែលជានិយាយទៅវាដូចពួកវាទាំងពីរនេះនឹងដូចមានគំនុំជាមួយលោកសំស៊ីរាប់ប៉ុនឆ្នាំចឹងពួកអអស់នឹងវាដែលថាអបើសិនជាឃើញលោកសំស៊ីដឹងថាប្រឆាំងលោកហ៊ុនសែនមិនចង់ឲ្យឃើញខ្មែរនឹងដឹកនាំតាផ្ដាច់ការតែម្នាក់ឯងអញ្ចឹងលោកសំស៊ីតែងតែបដៅគូនខ្មែរណែព្រីឈើរ៉ែមួយចំនួនឬក៏ទឹកដីបាត់បង់ចឹងអាកាចាស់ពីរនឹងវាតែងតែឡាយវីដេអូវាវានៅផ្ទះដេកតែផ្ទះវាអត់ធ្វើអីទេជាពិសេសមីសក់បាទមីជេមសក់ហ្នឹងគឺខ្ញុំចង់និយាយថាមនុស្សយើងនិយាយថាកម្មពៀមែនបាទហេតុអីមួយថ្ងៃវាស៊ីថត់ដូចជ្រូកចឹងបើថាស្រីវិញវាពាក់អាវបើថាពាក់អាវតណប់វិញអាវតណប់ size extra large មីកាចាស់ហ្នឹងហ៎និយាយចំហើយបើវាងាប់វិញទៅជាខ្មោចវិញអាកាចាស់មួយហ្នឹងក្តាមមកឈូវាសែងមិនរួចទេលោកអើយវាថត់វាអត់មានវាអត់យកពេលទៅហាត់ប្រាណវាអត់យកពេលឲ្យទៅហាត់កីឡាដើម្បីអាយុវែងអត់ទេអញ្ចឹងវីដេអូនេះខ្ញុំផ្ញើទៅមីកាចាស់ហ្នឹងក៏ខ្លាំងហើយមីកាចាស់ជេមសុកបាទមីហ្នឹងមួយថ្ងៃវាអត់ធ្វើអីទេខ្ញុំជាក្មេងខ្ញុំគោរពណាស់មនុស្សចាស់ប៉ុន្តែបើចាស់ភ្លើមឹងដោយអាខាន់សវណ្ណអីជាដើមខ្ញុំដាក់សហស្នាមវាថាអាខាន់សវណ្ណអាព្រាយបិសាច Facebook អាព្រាយដើម7អាខ្មោចដើមពួយណាពួកអស់នឹងសាពួកយ៉ាប់អញ្ចឹងក្មេងទាំងអស់គ្នាមេត្តាសុំកុំស្ដាប់នឹងអាកាចាស់ពីររូបនឹងបាទជាពិសេសគឺអាកាចាស់ជេមសុកបាទវីដេអូនេះខ្ញុំផ្ញើទៅឲ្យវីដេអូនេះផ្ញើឲ្យខ្មែរទូទាំងប្រទេសឲ្យបានដឹងបាទខ្ញុំមនុស្សខ្ញុំគិតច្បាស់ណាស់ចាស់ណាគួរគោរពខ្ញុំគោរពតែបើចាស់ណាប្រភ្លើបរៀនក្មេងសកលក្រៅឲ្យមានរឿងខ្វល់ប្រទេសជាតិឲ្យតាអាណាចេះដឹងនឹងវានាំគ្នាមកក្តិចទួយមកឈ្នានេះមកអញ្ចឹងខ្ញុំការពារណាស់មនុស្សអ្នករៀនអ្នកសូត្របាទតែបើមនុស្សណាអត់រៀនអត់សូត្រខ្ញុំជេរឯង100%ហ្មងមនុស្សខ្ញុំចាខ្ញុំអត់មានរឿងខ្លាចទេព្រោះខ្ញុំការពារតែអ្នកណាមនុស្សល្អបើអ្នកណាមនុស្សអាក្រក់រត់រួចពីខ្ញុំអត់រួចទេខ្ញុំតាមដានមើលអាកាចពីរហ្នឹងគឺខ្លាំងណាស់នៅក្នុងសង្គម Facebook នៅក្នុងនយោបាយខ្មែរបាទអញ្ចឹងបងប្អូនខ្មែរមិនថាប្រទេសពលករនៅប្រទេសថៃមិនថានៅប្រទេសខ្មែរមិនថាប្រទេសណាទេ
គួរមេត្តាបើឃើញអកចាស់ជេមសុកមេត្តាស្ដីបន្ទោសវាឬក៏ប្រាប់វាផងដាស់តឿនវាផងថាចេះវាចាស់ហើយវាល្មមសម្រាប់រវាងរួយឲ្យវាចេះបិទមាត់វាខ្លះកុំមួយថ្ងៃបាញ់លោកសំស៊ីបាទយើងបើយើងជាចាស់ទុំយើងគួរតែបញ្យលលោកហ៊ុនសែននិងលោកសំស៊ីចេះចរចាចេះពិភាក្សាគ្នាកុំធ្វើដោយអាសັດយេឆ្មាឆ្មាត្រីនេះដែលវាជាបញ្ហាមួយដល់រឿងប្រទេសជាតិពលប្រជាជនខ្មែររាប់ម៉ឺននេះត្រូវការដីត្រូវការយោរោគអយុធធម៌រស់ធាតកណាដែលក្នុងស្រុកខ្មែរខ្លះណាបាត់ដីធ្លីនេះអញ្ចឹងយើងជាខ្មែរមេត្តាសូមកុំមើលអាវីដេអូឃ្លីបតាអកចាស់ជេមសុកនឹងសោះកណាមើលឈួតវាអត់មានអីបានប្រយោជន៍ទេបានឲ្យតែខ្មែរយើងឆ្លោះគ្នាឲ្យតែខ្មែរយើងស្អប់នេះសោតអញ្ចឹងណាលោកសំស៊ីគាត់ខំរៀនសោតហើយគាត់មានពូជអម្បូរដែលថ្លៃជ្រោរៀនសូត្រហើយអកចាស់ជើងសុកនេះវាចេញមកពីណាដែរហើយនឹងអាខាន់សវណ្ណនេះមេបនមេបើកក្លឹបហើយវាមួយថ្ងៃបាញ់លោកសំស៊ីអញ្ចឹងខ្ញុំជាក្មេងចំណាត់ក្រោយខ្ញុំតាមចងពីមួយពូវាចឹងអញ្ចឹងថានៅលើលោកនេះមានមេកម្មពីបាទអញ្ចឹងខ្ញុំអរគុណច្រើនក្នុងនាមខ្ញុំជានិពន្ធនៃនាយសមុទ្រខ្ញុំពិតជាស្រាវជ្រាវសាច់រឿងថ្មីថ្មីដើម្បីបញ្យលខ្មែរបាទហើយនេះដោយសារខ្ញុំមកលេងមិត្តភ័ក្តិហើយបើខ្ញុំមានពេលខ្ញុំនិទានរឿងដូចខ្ញុំបានសន្យាខ្ញុំនឹងនិទានរឿងថាអាសង្ហាចាក់សាំងលោកហ៊ុនសែនដុតភ្លើងខ្ញុំនឹងនិទានរឿងជូនហើយនឹងរឿងមួយទៀតគឺរឿងខ្មែរយើងមានកូនស្រីតម្លៃ5000បាទ3000ដុល្លារ5000ឥឡូវឡើង10000 15000ហើយអញ្ចឹងកុំភ្លេចតាមដានឥឡូវខ្ញុំរវល់ហើយដល់ម៉ោងពេលវេលាខ្ញុំគេងនេះដោយសារខ្ញុំមកស្នាក់នៅមិត្តផ្ទះមិត្តភ័ក្តិដោយ2 3ថ្ងៃបាទបើខ្ញុំមានពេលខ្ញុំនឹងឆ្លៀតនិទានរឿងថ្មីថ្មីជូនហើយរឿងឆ្មាត្រីឬក៏សត្វភ្លេចពាក្យនេះសត្វភេនឹងខ្មែរបច្ចុប្បន្នសូមចប់តែប៉ុណ្ណេះបាទពីអ្នកនិពន្ធនៃសមុទ្ររៀបរៀងដោយហើយក៏សូមជូនទៅដល់ស្ដេចសិហមុនីដែលជាស្ដេចខ្មែរកាត់យួននឹងហើយក៏សូមឲ្យផ្ញើទៅដល់ប្រជាជនខ្មែរនៅក្នុងប្រទេសហើយនិងខ្មែរក្រៅប្រទេសឲ្យបានយល់ដឹងពីសភាពការស្រុកខ្មែរនៅបច្ចុប្បន្ននេះបាទហើយក៏សូមឲ្យបានយល់ដឹងពីខ្មែរទៅអនាគតហើយនឹងពីខ្មែរដែលកន្លងមកហើយអញ្ចឹងយើងយកទៅរៀនសូត្រទៅហើយយកទៅគិតមើលទៅហើយអញ្ចឹងមេត្តាបងប្អូនដែលបានមើលវីដេអូនេះហើយមេត្តាកុំភ្លេចជួយ like និងជួយ share បាទបើមានការខុសឆ្គងបើខ្ញុំនិយាយតែថាខុស comment មកខ្ញុំនឹងទៅមើល comment ហើយខ្ញុំទៅមើលហើយបើថាខុសខ្ញុំនឹងទៅសុំទោសបាទតែខ្ញុំមើលទៅភាគច្រើនគឺត្រូវច្រើនជាងតាមមើលសាច់រឿងខ្មែរអញ្ចឹងវាអត់មានអីដែលរឿងថាខុសហើយខ្ញុំដឹកជឿថាត្រូវ 100% ហ្មងអញ្ចឹងសូមឲ្យបងប្អូនខ្មែរមេត្តាខ្មែរកម្ពុជាក្រោមខ្មែរកដាលខ្មែរសរិញមេត្តាខ្មែរត្រូវតែជួយខ្មែរខ្មែរត្រូវតែខ្វល់ពីរឿងប្រទេសជាតិខ្មែរខ្វល់ពីរឿងរូបរួមគ្នាមិនចាំតែក្តីធ្លួយធ្លាមិនចាំតែឈ្នានេះគ្នាទេរួចចំណុចល្អល្អជួយប្រទេសជាតិពលប្រជាជនយើងសប្ងៃកំពុងអវេទនាណាស្រែកទុកវេទនាយំស្រែករាល់ថ្ងៃប្រទេសខ្មែរបាទគឺរឿងច្រើនមែនទេ